បាទសួស្តីបងប្អូនគ្នាបាទថ្ងៃនេះពីខាងផ្នែកកុំព្យូទ័របាទធ្វើការថតបង្ហាញនៅប្រភេទក្នុងបាទដែលជាផលិតផលដំឡើងក្នុងស្រុកបាទខ្មែរយើង brand ខាងខ្ញុំគឺឈ្មោះថា iDo បាទអត់យកឈ្មោះគេដាក់ទេបងប្អូនណាបង្កើតតែខ្លួនឯងបាទដំឡើងនៅក្នុងស្រុកយើងជាមួយនឹងជាងដែលមានបទពិសោធន៍ជាង10ឆ្នាំហើយបាទគឺយើងដំឡើងគឺយកគុណភាពបាទអត់យកតែបរិមាណទេគឺចង់លើកស្ទួយនៅផលិតផលរបស់ខ្មែរយើងក្នុងសេដ្ឋកិច្ចរបស់ខ្មែរយើងដែរបាទតាមរយៈការផលិតនៅក្នុងស្រុកគឺជួយដល់ការងារដល់ជាងដល់ប្រជាពលរដ្ឋខ្មែរយើងដែលគាត់មានចំណេះជំនាញខាងហ្នឹងគាត់អាចធ្វើការងារហ្នឹងបាទបានកម្រៃបាទបានថវិកាចូលក្នុងគ្រប់គ្រងគ្រួសារគាត់អញ្ចឹងមានន័យថាការវិលជុំនៃប្រាក់នៅក្នុងស្រុកបាទជាគ្រាខ្លះថាគេធ្វើបានប៉ុន្មានរឿងរបស់គេទៅយើងធ្វើបានប៉ុន្មានរឿងរបស់យើងតែក្នុងន័យទាំងអស់គ្នាជាមួយនឹងពលរដ្ឋយើងគឺដើម្បីជួយជាតិយើងអស់គ្នាអ្នកណាមានលទ្ធភាពនាំចូលក៏នាំចូលទៅអ្នកដែលមានលទ្ធមិនមានលទ្ធភាពនាំចូលក៏ចង់បង្កើតអ្វីនៅក្នុងស្រុកខ្លួនឯងក៏ការក្នុងស្រុកខ្លួនឯងទៅបងប្អូនណាបាទដូចជាស្ដាយខ្ញុំអញ្ចឹងខ្ញុំបង្កើត brand មួយឈ្មោះថា iDo អញ្ចឹងនៅក្នុង YouTube ក៏មាន Facebook ក៏មានបងប្អូនអាច search រកទៅហើយជួយ like ជួយ share អស់គ្នាដើម្បីជួយលើកតម្កើងនៅផលក្នុងស្រុកយើងបងប្អូនណាបាទហើយតាមរយៈកន្លងមកខ្ញុំអត់បានថតវីដេអូដែលបាទអតិថិជនយើងគាត់មកជួយមកតេស្តមកទិញហ្នឹងក៏បានថតបាទគឺមានការគ្រប់គ្រងជាច្រើនដោយគាត់បាទយើងប្រាប់អំពីគុណប្រយោជន៍របស់វាទៅហើយនឹងសម្លេងតែសម្លេងទៅគាត់គឺមិនរារែកក្នុងការយកទេបាទគឺឆ្លាស់ពីមតិមួយចំនួនគិតថាអ្វីដែលជារបស់ខ្មែរគឺអន់ហើយអត់ចង់ទិញប្រើតែចំពោះខ្ញុំគឺរឿងអន់រឿងល្អវាអាស្រ័យទៅលើយើងទេយើងជាអ្នកផលិតយើងជាអ្នកធ្វើវាទេបើកាលណាយើងចង់បានគុណភាពល្អយើងទៅឡើងវាគ្រឿងបង្គុំវាដែលល្អទៅគឺវាល្អហើយបាទហើយបើកាលណាយើងគិតទៅរឿងចំណេញច្រើនជាងយើងចង់បានរបស់ថោកអញ្ចឹងយើងតម្លើងរបស់ថោកលក់គឺអត់មានគុណភាពទេមិនថាមកពីប្រទេសណាឯងគឺដូចគ្នាអញ្ចឹងគឺគិតទៅលើពីរហ្នឹងឯងតើយកគុណភាពឬក៏យកបរិមាណអញ្ចឹងណាបាទអញ្ចឹងទេខ្ញុំចង់ឲ្យបងប្អូនបាទងាកមកជួយគ្រប់គ្រងនៅផលិតផលខ្មែរយើងជាពិសេសគឺមកiDoនេះតែម្ដងដែលខ្ញុំបានសម្រាប់សម្រាំងរៀបរៀងមកគឺល្អណាស់បណ្ដា